បងប្អូន 18,700 បងប្អូនអាចចរចាបានចរចាបងប្អូនមកមើលផិនភាកឡានចាក់ស្ដាយសិនបន្ទាប់មកបងប្អូនសម្រេចចិត្តចរចាតម្លៃត្រូវថ្លៃពួកខ្ញុំលក់អីបងប្អូនអត់ទិញយកមកទុកទេទិញយកមកលក់បងប្អូនណាអូខេជំរាបសួរពុកម៉ែបងប្អូនទីគ្រប់បងប្អូនប្រភេទលេខស៊េរីបាទលេខស៊ី CT 200H នេះបាទទៅតកាត់ចូលបានថ្មីថ្មីបងប្អូនបាទកាត់ចូលបានសិលមិញហើយថ្ងៃនេះមកធ្វើបទបង្ហាញជូនបងប្អូនតើប្រភេទឡានមួយនេះគុណភាពបែបណាហើយនឹងរូបរាងរបស់វាស្អាតបែបណាសាច់ថ្នាំរបស់វាល្អបែបណាបងប្អូនឥឡូវមកទស្សនាជាមួយខ្ញុំបងនេះបងប្អូនសាច់ស្អាតសាច់ថ្នាំស្អាតតានាសិនមួយជុំណាបងប្អូនបាទនាសិនមួយជុំបងប្អូនមើលជាគៀងមុខស្អាតមែនតែនបងប្អូនរូបរាងវាស្អាតបងប្អូនបាទហើយមួយទៀតទៅបងប្អូននៅពេលដែលកាត់ចូលមកសរសើរម្ចាស់មែនតែនហ្មងម្ចាស់បកកែថែថ្នាំឡានថែខាងក្នុងខាងក្រៅបានស្អាតមែនតែនបងប្អូនហើយប្រភេទឡានមួយនេះបងប្អូនទិញហើយយកទៅជិះតែម្ដងដោយសារទីលេងហើយអស់ហើយបងប្អូនបងមើលឥឡូវបងប្អូនមើលទីខាងក្នុងខ្មៅក្របហ្មងស្អាតបងបាទប្រភេទលេខ CT 200H បាទ full luxury បាទ full luxury បងប្អូន hybrid ប្រភេទ hybrid មួយនេះបាទអញ្ចឹងបងប្អូនមើលទាំងផ្ទៃខាងក្នុងហើយនិងខាងក្រៅហើយអញ្ចឹងបងប្អូនមកមើលខាងក្រៅនេះបន្តិចបងប្អូនបាទស្អាតមែនតែនបងប្អូនអើយរចនានេះជាទៀងខាងក្រោយហ៎ស្អាតមែនតែននិយាយទៅមើលម៉ូតឡាននឹងស្អាតបាទប្រភេទ luxury CT 200H នេះបាទស្លាកលេខក៏ខ្ពស់ទៀតបងប្អូន PBL បងប្អូនភ្នំពេញ PBL បាទស្លាកលេខខ្ពស់មែនតែនសរសើរម្ចាស់បកកែថែនៅក្នុងក៏អត់មានស្កូតដែរបងប្អូននៅខាងក្រៅក៏សាច់ថ្នាំស៊ីនមកជុំទៀតបងប្អូនឃើញទេលេងយ៉ាន់លេងអីហើយអស់ហើយបងប្អូនបាទបងប្អូនឃើញទេខ្មៅក្របស្អាតហ៎វាស៊ីជាមួយនឹងពណ៌ហ្មងបងប្អូនបាទស៊ីជាមួយនឹងពណ៌ហ្នឹងហ្មងមើលទៅមានសុភ័ណភាពស្អាតបងប្អូនមើលមានសុភ័ណភាពស្អាតមែនតែនខ្ញុំឃើញស្រឡាញ់មែនតែនបងប្អូនស្រឡាញ់ឡាននេះមែនតែនទៅប្រកាត់បានវិសិលមិញបាទចំពោះតម្លៃបងប្អូន18,700បងប្អូនអាចចរចាបានចរចាបងប្អូនមកមើលផិនភាកឡានចាក់ស្ដាយសិនបន្ទាប់មកបងប្អូនសម្រេចចិត្តចរចាតម្លៃត្រូវថ្លៃពួកខ្ញុំលក់អីបងប្អូនអត់ទិញយកមកទុកទេទិញយកមកលក់បងប្អូនណាត្រូវថ្លៃលក់ជូនបងប្អូនភ្លាមប្រគល់លុយថ្ងៃហ្នឹងប្រគល់ឡានថ្ងៃហ្នឹងអត់ចាំស្អែកទេបាទអរគុណជំរាបលាបងប្អូន